ក្តៅភរិយាអតីតតារាសម្ដែងល្បីលោកសុកសុភីប្រកាសលែងលះគ្នានៅក្នុងថ្ងៃទី26ខែសីហាឆ្នាំ2006វិលៀមម៉ងប្រមាណ 12ថ្ងៃត្រង់អ្នកនាងសារីណាបានចេញមកបង្ហោះសម្ដែងខ្លីដែលមានន័យបញ្ជាក់យ៉ាងច្បាស់ថារវាងអ្នកនាងនិងតួអង្គនែនទុំបានប្រាច់ចំណងអាពាហ៍ពិពាហ៍ជាមួយគ្នារួចរាល់ហើយដូច្នេះរវាងអ្នកទាំងពីរមិនមានជាប់ពាក់ព័ន្ធអ្វីនឹងគ្នាទៀតនោះទេម្នាក់ម្នាក់មានសិទ្ធិរៀងៗខ្លួន ECPAS អ្នកនាងសារិនណាអតីតភរិយាអតីតតារាសម្ដែងល្បីលោកសុកសុភាបានចេញមកប្រកាសតាមរយៈបណ្ដាញសង្គមថារវាងអ្នកទាំងពីរបានលែងលះគ្នាហើយអ្នកនាងបានបង្ហោះពីដំណឹងលែងលះឲ្យអ្នកគាំទ្របានដឹងតាមរយៈសំណេរខ្លីថាសូមជូនដំណឹងដល់បងប្អូនទាំងអស់ឲ្យបានដឹងថាខ្ញុំនិងសុកសុភាលែងលះគ្នាហើយដូច្នេះចាប់ពីថ្ងៃនេះតទៅគាត់ធ្វើអ្វីជាសិទ្ធិរបស់គាត់រីឯខ្ញុំក៏ជាសិទ្ធិរបស់ខ្ញុំមូលហេតុសូមមិនបកស្រាយម
្លើយតបចំពោះសំណួរដ៏ច្រើនពាក់ព័ន្ធនឹងករណីលែងលះរបស់អ្នកនាងគឺបណ្ដាលមកពីបញ្ហាមិនយល់ចិត្តគ្នានិងមិនចេះសម្រុងគ្នានៅក្នុងក្រុមគ្រួសារដោយអ្នកនាងបានឆ្លើយតបថាខ្ញុំសូមបកស្រាយយ៉ាងខ្លីថាមិនមែនសម្ដែងតែជាការពិតរឿងដូច្នេះខ្ញុំមិនយកមកលេងសើចទេខ្ញុំបកស្រាយថាដែលយើងលែងគ្នាមិនមែនមកពីរឿងកំហុសដែលយើងធ្វើខុសទេតែមកពីភាគីម្នាក់យកក្រុមគ្រួសារមកបុកចូលគេធ្វើឲ្យយើងឃើញថាគ្រួសារគេមិនចេះខុសយើងជាអ្នកណាក៏ដោយនៅដល់ណាក៏ដោយយើងត្រូវតែទទួលថាយើងខុសយើងជាក្មេងជាកូនចង់គេមិនឲ្យតម្លៃក៏យើងត្រូវតែទទួលថាយើងខុសចង់យើងខំប្រឹងដើម្បីកូនគេយ៉ាងណាក៏យើងត្រូវតែទទួលថាយើងខុសចៃដន្យមនុស្សដូចខ្ញុំខុសថាខុសត្រូវថាត្រូវមិនខុសមិនអន់ក្បាលជាដាច់ខាតអ្នកនាងសារិនណាក៏បានបន្ថែមទៀតថាបើបងបានប្តីមិនចេះបែងចែករឿងគ្រួសារនិងជីវិតប្តីប្រពន្ធឲ្យបានច្បាស់លាស់ផងយកឲ្យឱកាសទៀតដដែលដដែលមិនដូចបានយើងមិនឲ្យគេស្អប់គ្រួសារគេទេយើងក៏ចេះស្រឡាញ់គ្រួសារយើងគេក៏ចេះស្រឡាញ់គ្រួសារគេតែសូមឲ្យចេះបែងចែករវាងក្តីស្រឡាញ់ទាំងពីរនឹងឲ្យបានច្បាស់លាស់មនុស្សខ្ញុំជាមនុស្សចិត្តបន់ធ្វើបន់ណាស់បើចេះឲ្យប្រសពខ្ញុំជួយអស់ពីខ្លួនស្លាប់ចោលតែកុំឲ្យខ្ញុំជួយហើយមើលរំលងឬមិនឲ្យតម្លៃខ្ញុំខ្ញុំសុខចិត្តដោះលែងអ្នកឯងចោលដូចគ្នាអ្នកមេម៉ាយថ្មថ្មីលុយរីម៉ាហៅសារីណាបានរៀបការជាមួយនឹងលោកសុកសុភាកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2012គិតមកដល់ឆ្នាំ2021នេះមានរយៈពេល9ឆ្នាំហើយសូមអរគុណចំពោះការគាំទ្រត្រយង Big News Easy Pass Control ហៅកថា EPC ចំណេញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាត់គ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដានិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមិនត្រូវធានាសងលុយវិញគ្រប់ចំនួន TGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ